សូមជម្រាបសួរដូចជាសួស្តីបងប្អូនទាំងអស់គ្នាបាទសាជាថ្មីម្ដងទៀតផងដែរដែលចូលទស្សនាវីដេអូខ្ញុំបាទវិចិត្រិនទាំងអស់គ្នាជាទីមេត្រីនេះគឺទិដ្ឋភាពនៅលើកំពូលភ្នំបាទហើយរូបភាពព្រះវិហារខាងមុខនេះគឺបាទនៅវត្តមហាគិរីភ្នំប្រាសាទឃុំអូប្រាសាទស្រុកអង្គលបរិខេតបន្ទាយមានជ័យខ្ញុំមកថ្ងៃនេះគឺខ្ញុំមកយកបាទបច្ច័យប្រកេតព្រះសង្ឃក៏ដូចជាថតទិដ្ឋភាពបាទកត់ដែលបាទបងប្អូនយើងដែលរស់នៅនេះសមត្ថក៏បានចូលរួមកសាងនៅក្នុងវត្តមហាគិរីភ្នំប្រាសាទនេះហើយក៏ឆ្លៀតពេលនឹងក៏បានថតទិដ្ឋភាពពីលើអាកាសចែកជូនដល់បងប្អូនឲ្យបានឃើញអំពីទេសភាពដ៏ស្រស់ស្អាតនៅលើកំពូលភ្នំប្រាសាទឃុំអូប្រាសាទស្រុកមង្គលបរិខេតបន្ទាយមានជ័យក៏ដូចជាទិដ្ឋភាពនៅបាទភូមិភ្នំធំផងដែរចែកជូនដល់បងប្អូនទាំងអស់គ្នាបានទស្សនាពីទេសភាពនាពេលបច្ចុប្បន្ននេះហើយថ្ងៃដែលខ្ញុំថតគឺនៅថ្ងៃទី6ខែកក្កដាឆ្នាំ2024អញ្ចឹងបងប្អូនឃើញអំពីទិដ្ឋភាពនាពេលបច្ចុប្បន្ននេះហើយថាទេសភាពស្រស់ស្អាតបែបណាហើយបងប្អូនឃើញទិដ្ឋភាពបាទនៅខាងភ្នំធំផងដែរនាពេលបច្ចុប្បន្ននេះផងដែរបាទឥឡូវខ្ញុំនឹងបញ្ជាដ្រូនចេញពីលើកំពូលភ្នំបាទភ្នំប្រាសាទឃុំអូប្រាសាទស្រុកមង្គលបរិខេតបន្ទាយមានជ័យបាទឥឡូវខ្ញុំជាដ្រូនយឺតៗទេបងប្អូនឃើញទេសភាពដើមឈើបាទចាប់ដើមលូតលាស់បាទពណ៌បៃតងស្រស់គ្រប់ទីតាំងគ្រប់ទីកន្លែងតែម្ដងដោយសារនៅប្រទេសកម្ពុជាយើងកំពុងបាទតែមានភ្លៀងធ្លាក់ជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃអញ្ចឹងធ្វើឲ្យធម្មជាតិចាប់ផ្ដើមប្រែពណ៌ស្រស់បំព្រងតែម្ដងបងប្អូនបាទអញ្ចឹងគ្រប់រដូវកាលដែលខ្ញុំថតបង្ហាញចែកជូនដល់បងប្អូនទាំងអស់គ្នាទស្សនាបងប្អូនឃើញពីទេសភាពខ្លះក៏រៀងស្វិតស្រពោនបាទហើយក៏ពេលខ្លះក៏ឃើញស្រស់ស្អាតដោយសារពេលខ្លះក៏រាំងភ្លៀងពេលខ្លះក៏បាទមានភ្លៀងធ្លាក់អញ្ចឹងបងប្អូនឥឡូវខ្ញុំជាដ្រូនឡើងលើខ្ពស់ហើយបងប្អូននេះខ្ញុំជាដ្រូនចេញពីលើកំពូលភ្នំប្រាសាទតែម្ដងបងប្អូនបាទដែលស្ថិតនៅក្នុងឃុំអូប្រាសាទស្រុកមង្គលបរិខេតបន្ទាយមានជ័យអញ្ចឹងបងប្អូនអាចធ្វើដំណើរឃើញនៅទីតាំងនេះគឺបងប្អូនធ្វើដំណើរចេញពីខាងខេត្តបាត់ដំបងគឺយើងដល់ព្រំប្រទល់ខាងខេត្តបន្ទាយមានជ័យហើយយើងឃើញមានព្រំតូចព្រំធំបាទអញ្ចឹងវត្តនេះគឺនៅខាងកើតភ្នំធំបងប្អូនឃើញភ្នំធំរួចបងប្អូនមើលខាងបាទខាងស្ដាមដៃមកនឹងឃើញវត្តបាទភ្នំប្រាសាទនេះហើយបងប្អូនបាទឥឡូវខ្ញុំជាដ្រូនឲ្យបងប្អូនឃើញអំពីទេសភាពដ៏ស្រស់ស្អាតនៅលើកំពូលភ្នំហើយខ្ញុំជាដ្រូនព័ទ្ធជុំវិញហើយបងប្អូននឹងបានទស្សនាពីទេសភាពនៅតំបន់នេះជាបន្តទៀតផងដែរខ្ញុំថតវីដេអូនេះគឺរយៈពេលរហូតដល់ទៅ22នាទីបងប្អូនបាទអញ្ចឹងបាទបងប្អូនបានទស្សនាទិដ្ឋភាពទាំងស្រុងតែម្ដងនៅទីតាំងនេះបាទបាទបងប្អូនឃើញទិដ្ឋភាពការធ្វើដំណើរទៅមកតំបន់គឺផ្លូវជាតិលេខ5បងប្អូនផ្លូវជាតិលេខ5ចង់ចំណុចខាងភូមិភ្នំធំឃុំអូប្រាសាទស្រុកមង្គលបរិខេតបន្ទាយមានជ័យហើយក៏បាទទីតាំងដែលខ្ញុំកំពុងតែថតបង្ហាញចែកជូនដល់បងប្អូនទាំងអស់គ្នាទស្សនាហ្នឹងគឺខ្ញុំធ្លាប់ថតជាច្រើនដងហើយបងប្អូនហើយបងប្អូនចេះតែចង់ទស្សនាជាបន្តបន្តទៀតអញ្ចឹងខ្ញុំក៏មកថតទិដ្ឋភាពបាទចែកជូនបងប្អូនទាំងអស់គ្នាទស្សនាជាបន្តបន្តហើយទិដ្ឋភាពគឺថ្មីស្រឡាងតែម្ដងបងប្អូនខ្ញុំថតគឺនៅថ្ងៃទី6បាទខែកក្កដាឆ្នាំ2024អញ្ចឹងនេះគឺមេឃស្រឡះល្អអត់ភ្លៀងទេបងប្អូនបាទអញ្ចឹងខ្ញុំជាដ្រូនថតទិដ្ឋភាពជុំវិញនៅវត្តបាទលើភ្នំប្រាសាទនេះបាទបន្ទាប់មកខ្ញុំនឹងជាដ្រូនដែលយកទិដ្ឋភាពនៅលើកំណាត់ផលជាលេខ5ក៏ដូចជាទិដ្ឋភាពទូទៅនៅទីតាំងនេះចែកជូនដល់បងប្អូនទាំងអស់គ្នាបានឃើញអំពីទេសភាពដ៏ស្រស់ស្អាតនាពេលបច្ចុប្បន្ននេះផងដែរThank you.
យបងប្អូនឃើញកលែងមើលខាងក្រោមគឺមជួរជើងភ្នំបាទបងប្អូនជើងភ្នំប្រាសាទហ្នឹងបាទហើយបងប្អូនឃើញខាងក្រោមទៀតគឺមានបាទមានរោងបន្លែបន្លុកទេបងប្អូនខាងក្រោមភ្នំនេះគឺមានដាំដាំសាឡាត់ដាំស្ពៃដាំខ្ទឹមដាំអីចេះហូហែអញ្ចឹងបងប្អូនបានទស្សនាវីដេអូខ្ញុំមុនមុនឃើញហើយខ្ញុំធ្លាប់ថតតែជូនដល់បងប្អូនទាំងអស់ទស្សនាច្រើនដែរបងប្អូននៅទីតាំងនេះដែរបងប្អូនយើងដាំបន្លែសំការផ្សេងផ្សេងអញ្ចឹងណាបាទនេះគឺទិដ្ឋភាពនៅខាងក្រោយបងប្អូនខាងក្រោយភ្នំនិយាយទៅខាងកើតភ្នំបាទខាងកើតភ្នំប្រាសាទបងប្អូនហើយនោះយើងថតតែទៅឃើញមានកំពូលនៅលើកំពូលបងប្អូនគឺវត្តនៅលើកំពូលភ្នំតែម្ដងបាទចុះខ្ញុំនឹងជាដ្រូនទៅយឺតយឺតដើម្បីឲ្យបងប្អូនយើងបានឃើញអំពីទេសភាពនៅខាងភ្នំប្រាសាទនេះផងដែរហើយនឹងទេសភាពខាងភ្នំធំផ្សារភ្នំធំក៏ដូចជាទិដ្ឋភាពនៅកំណាត់ទៅជាលេខ5បាទដែលកំពុងតែធ្វើចរាចរតមតមផងដែរហើយនៅខាងក្រោយព្រះវិហារនៃវត្តក្នុងប្រាសាទនេះគឺមានកាន់ចណ្ដាលគេសម្រាប់ធ្វើឡើងចុះពីក្រោយដែរបងប្អូនអញ្ចឹងខ្ញុំមិនដែរបានឡើងទៅពីក្រោយបងប្អូនខ្ញុំថតតឡើងមកពីមុខណាអញ្ចឹងថ្ងៃនេះគឺខ្ញុំថតទិដ្ឋភាពពលកាសនឹងឃើញទិដ្ឋភាពចណ្ដាលខាងក្រោយបងប្អូនបាទឥឡូវខ្ញុំធៀបត្រូនទៅបាទយឺតយឺតទេបងប្អូនដើម្បីបងប្អូនបានឃើញទិដ្ឋភាពនៅភ្នំធំផងដូចជាទិដ្ឋភាពនៅបាទមជួរជើងភ្នំជាច្រាំងកន្លែងទៀតផងដែរចែកជូនដល់បងប្អូនបានទស្សនាពីទេសភាពនាពេលបច្ចុប្បន្នយើងនេះបាទចំណុចក្នុងវីដេអូនេះខ្ញុំបានអធិប្បាយវាឆ្ងាយយូរទេបងប្អូនគឺខ្ញុំនឹងថតបង្ហាញអំពីទិដ្ឋភាពនៅខាងភូមិភ្នំធំឃុំអូប្រាសាទស្រុកមង្គលបរិយាខេត្តបន្ទាយមានជ័យចែកជូនដល់បងប្អូនទាំងក្នុងនិងក្រៅប្រទេសបានឃើញអំពីទេសភាពនាពេលបច្ចុប្បន្នហើយភូមិភ្នំធំក៏ដូចជាខាងភូមិភាសាគឺបងប្អូនស្គាល់មកច្រើនមិនថាបងប្អូនទាំងក្នុងនិងក្រៅប្រទេសទេគឺស្គាល់ច្រើនតែម្ដងចឹងបងប្អូនធ្លាប់ស្ដាប់បទចម្រៀងពីសម័យដើមគឺបទភ្នំតូចភ្នំធំហីបងប្អូនស្គាល់ហើយបាទអូនឲ្យភ្នំនេះគេហៅភ្នំអីបងប្អូននឹងគឺបាទគឺនៅក្នុងបទចម្រៀងគឺទីតាំងនេះបងប្អូននៅខ្ញុំកំពុងតែថតបង្ហាញចែកជូនដល់បងប្អូនអ្នកទស្សនានេះឯងហើយយើងឃើញខាងមុខនេះគឺមានភ្នំធំហើយទីនេះគឺភ្នំតូចនៅខាងបងប្អូនឆ្ងាយសន្លឹមណោះបងប្អូនបាទភ្នំតូចបងប្អូនបាទចឹងខ្ញុំនឹងបង្ហាញរូបភាពទាំងស្រុងនៅទីតាំងនេះចែកជូនដល់បងប្អូនអ្នកទស្សនាហើយវីដេអូនេះមានរយៈពេលរហូតដល់ទៅ22នាទីបងប្អូនជាខ្ញុំអធិប្បាយនេះចំនួន10នាទីហើយអញ្ចឹងនៅសល់12នាទីទៀតបងប្អូនបានទស្សនាទិដ្ឋភាពនៅទីនេះជាច្រើនកន្លែងផងដែរបាទឥឡូវទស្សនារូបភាពបាទដែលមានរូបភាពជាបន្តដែលខ្ញុំមិនបានអធិប្បាយចែកជូនដល់បងប្អូនទាំងអស់គ្នាបានស្ដាប់ជាបន្តទៀតទេដោយសារទីតាំងនេះខ្ញុំថតច្រើនកន្លងហើយបងប្អូន
ចឹងខ្ញុំនឹងមហាចិត្តគ្រប់ទាំងស្រុងតែម្ដងនៅទីតាំងនេះនៅថ្ងៃទី6ខែកក្កដាឆ្នាំ2024បាទឥឡូវទស្សនារូបភាពដែលខ្ញុំថតបង្ហាញដែលមានរូបភាពជាបន្តបន្ទាប់ដូចតទៅបាទ